នាំមកជូនទស្សនាដោយបាទដឹកពីទីក្រុងអឺកាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានតែយ៉ាងតែជួយខ្ញុំស្រែកយីណាស់ស្គីមអ្នកដែរក៏បានដែរជួយខ្ញុំផងប្លីណាស់ស្គីមមកហើយចុះទៅនេះជួយផងប្លីរត់ទៅប្លីពតបោះចុះពតប្លីមកលបចាប់ទៅតាតាតាលើអើចាប់ផងនៅមកទីជួយខ្ញុំផងអើលេងខ្ញុំលេងខ្ញុំលេងខ្ញុំអូនអីហើយណាអូនមកទីអូនអត់ទេអត់ទេខ្ញុំមិនស្លាញ់ឯងទេខ្ញុំស្លាញ់តែបងខ្ញុំទេលេងតែបងគេដងណាបងអូនអូនសុជិនកុំភ័យណាអូយ៉ាសុជិនកុំភ័យណាបងមកជួយអូនហើយមកនេះទេសុជិនអូនដឹងអូនពេលគ្មានអូននៅក្បែរបងបងសិតឈួតទៅហើយអូនសុំឡើងចារ៉ៃអូនតាពីនេះអូននៅទីណាទៅតាអូនដឹងទីថាពីនេះបងកំពុងតែតាមរកអូនបងនឹកអូនខ្លាំងណាស់ហើយបងតែសាចង់ឲ្យអូនបានជួបនឹងកូនយើងទៀតផងណាអូនតាអូននៅទីណាអូននៅទីណាចារ៉ៃអូនបាទទូយ៉ាងណាក៏ដោយមកមិនតន់ពលទៅអាមេរិកវិញទេអូននៅចាំផ្ទះរក្សាខ្លួនប្រាមមិនឲ្យរៀងបានដល់ចំណស្នោស្នោហើយបាត់តាវិញចេះណោមិនតន់ឃើញមកផ្ទះទៀតនេះហើយទៅធ្វើការសោះមិនក៏មកប៉ុណ្ណេះហើយក្មេងឥឡូវនេះក្មេងគិតថាខ្លួនឯងនេះជាស្រីដើរដោតថ្មនេះទៅហើយអូអឺមកហើយតែដឹងអីតើមើលសិនអូជំរាបសួរមីងចាចាជំរាបសួរអីហើយនេះអើចៅអ្នកណាគេនឹងអីសំចិត្តហើយចុះស្មាននឹងហើយទៅមកពីណាអឺមិនដឹងស្អីទេមីងល្អច្រើនណាស់យប់ហើយណាអឺហើយចុះអាអ្នកកំឡោះនេះចាអឺជាអ្នកណាគេនឹងមិនក៏មកផ្ទះយើងដែរអឺគាត់គឺជានាយកដនមីងហ៎អឺអូគេនោះជាអ្នកអឺដេញឯងចេញនឹងមែនមីងកុំនិយាយច្រើនពេកគាត់ឯណាដេញខ្ញុំចេញនោះមីងអើមកបងមកអង្គុយសិនមកបងបាទអរគុណអេថាម៉េចគេចូលដែរចាំមែនហាមីងយប់ហើយណាបើមិនឲ្យគាត់ចូលមីងបោះមីងបោះបងអង្គុយសិនទេអង្គុយលេងទេអេហើយមិនក៏មិនអង្គុយទៅក្មួយបាទអរគុណមីងហើយទៅណាទៀតអរគុណចាអើយតែមីងនឹងវាតូច
ក្រែងលោវាមិនស័កសមជាមួយនឹងលោកក្មួយទៅបាត់ជាមីងមិនចង់ឲ្យក្មួយចូលអើយអើយល្ងួយគេងណាស់អង្គុយចាំក្មួយនឹងយូរពេកអឹមសុចតាចាំមីងឡើងទៅគេងមុនហើយណាទៅហើយចាំមីងអញ្ចឹងចឹងអើយបងឃ្លានអីអានអូបងឃ្លានដែរប៉ុន្តែមិនទេបងទ្រាំបានអត់អីទេចាំអូនទៅយកអាយចាំមកផ្លែសិនណាមានអីញ៉ាំទេអស់ហើយមានតែប៉ុណ្្នឹងបងញ៉ាំបានតែមិនទេបងញ៉ាំបានតែនេះញ៉ាំទេឆ្ងាញ់អូនញ៉ាំទៀតទៅអញ្ចឹងនេះបងគិតថាយើងទៅពីអ្នកប្រហែលជាគូព្រេងនឹងគេពិតមែនហើយខ្ញុំគិតថាសុំឲ្យដូចមាត់បងទៅចឹងបងញ៉ាំទៀតទេនេះអូខេឆ្ងាញ់អានឆ្ងាញ់គឺជាទឹកចិត្តស្ដួយស្ដើងដែលអ៊ំតាំងតែធ្វើចំពោះអ្នកដតីដែលរកស៊ីជាមួយគ្នាចាត់ទុកថាជាថ្លៃសាំងនិងចាត់ទុកជាថ្លៃបងការសិក្សារបស់ក្មួយទៅចុះណាបាទលោកអ៊ំខ្ញុំអរគុណលោកអ៊ំបានចឹងខ្ញុំគិតថាសូមជម្រាបលាលោកអ៊ំទៅវិញសិនហាសុខសប្បាយណាក្មួយណាបាទហើយក៏សូមអរគុណលោកក្មួយបានជួបជ័យណាក្មួយណាជោគជ័យជាមួយការងារណាខ្ញុំលាសិនហើយលោកអ៊ំបាទអរគុណច្រើនអរគុណណាហើយថែមទាំងស្លូតបូទៀតផងມັນសយុទ្ធិណាក្មួយហើយសំណាងហើយដែលបានគំប្រុសល្អបែបនេះអូខ្ញុំក៏សង្ឃឹមអញ្ចឹងដែរអឺមែនហើយនិយាយអញ្ចឹងមីម្នាក់នេះពិតជាដូចឯងដល់ហើយទាំងសម្ដីសម្ដៅកាយវិការឫកពីតែមើលទៅគេដូចជាមិនចូលចិត្តការងាររស់ស៊ីទេខ្ញុំគិតថាគេដូចជាចូលចិត្តធ្វើការងារផ្នែកច្បាប់ច្រើនជាងបើអញ្ចឹងឲ្យគេធ្វើមេធាវីផង
រស៊ីផងມັນកាន់តែល្អទេឯងមួយរឿងនេះតតែចាំមើលតែថ្ងៃក្រោយក្រែងលោកគេបដូរចិត្តណាលោកពូអឺណែក្មួយម្នាក់នេះទោះឲ្យអ៊ំជាអ្នករកប្រពន្ធឲ្យគេណាបាទលោកអ៊ំក្មេងឥឡូវមិនដឹងថាចិត្តរបស់គេចង់បានរបៀបណាវិញទេឯងត្រូវចាំពាក្យចាស់លោកពូថាម្ដាយទុកឪពុកដាក់វាមិនខុសទីណាអើបើអញ្ចឹងប៉ុណ្្នឹងចុះបាទអរគុណច្រើនលោកពូជួយធ្វើការងារពុទ្ធលុតគេបានជួយលើកមុខលើកមាត់គ្រួសាររបស់យើងសម្បើមណាស់ណាពុទ្ធនឹងសរសើរគាត់ឌីគាត់ឌីណាជានិមិត្តរូបរបស់បងទៅថ្ងៃអនាគតហើយលោកកៃដេកមិនប្រត្រៃលោកបានប្រាក់ច្រើនយើងអាចទិញរបស់ល្អជាងនេះបានណាបងបងប្អូនជួយប្រពន្ធកូនខ្ញុំផងអូនអូនយ៉ាមិនហើយអូនអូនបងប្អូន